ជាពិសេសប្រិមត្តរបស់អេខេញូជាទីមេត្រីដែលកំពុងបាទទស្សនាការផ្សាយផ្ទាល់បាទប្រិមត្តទូរជនពលជាប្រដ្ឋចំនួន20គ្រួសារបាទស្នើសុំឲ្យរដ្ឋបាលបាទខណ្ឌរុស្សីកៅបាទដោះស្រាយជូនដល់ពលរដ្ឋមុននឹងរុះរើរំលឹកឋានរបស់ពលរដ្ឋបាទរួមជាមួយនឹងអង្គភាពបាទជាច្រើនទៀត ដល់ប្រមិត្តឌីអេនស៊ីអេសអេនិងប្រេស៊ីនបាទប្រិមត្តទូរជនជាទីមេត្រីបន្តិចទៀតលោកអ្នកនឹងបានស្ដាប់បទសម្ភាសន៍ពីតំណាងប្រជាពលរដ្ឋ20គ្រួសារដែលរស់នៅលើដងផ្លូវ500កៅសិប8បាទភូមិឃុំយើងបានដាក់សំណេរក៏ដូចជាខាប់សិននៅទីនេះហើយបាទលោកអ្នកនឹងបាននៅស្ដាប់បទសម្ភាសន៍ពីប្រជាពលរដ្ឋតើគាត់ពួកគាត់នឹងចង់បានអ្វីដំណោះស្រាយអ្វីបាទពី អញ្ញាធោខណ្ឌឫស្សីកៅបាទខ្ញុំរៀបសួរបងស្រីបងស្រីឈ្មោះអ្វីដែរខ្ញុំតំណាងនៅក្នុង20ឆ្នាំផ្ទះហ្នឹងបងមកភ័យគ្រួសារមែនទេបងស្រីសុំច្បាស់បន្តិចបាទអញ្ជើញឈ្មោះឆែមចន្ទីអាយុ35ឆ្នាំអញ្ចឹងបាននៅថានៅក្នុងថ្ងៃនេះប្អូនស្រីមានការសំណូមពរអ្វីខ្លះសម្រាប់ទៅដល់អាជ្ញាធរខណ្ឌឫស្សីកៅ ចានេះខ្ញុំតំណាងនៅ20គ្រួសារនេះចង់សំណូមពរទៅខាងរដ្ឋបាលខណ្ឌឫស្សីកែវឲ្យគាត់មានសំណងរុះរើជូនពួកខ្ញុំឲ្យដោះស្រាយសំរុំសម្រាប់ពួកខ្ញុំផងបើសិនជាខ្ញុំរុះរើមិនដឹងទៅនៅកន្លែងណាទេព្រោះពួកខ្ញុំមានតែកន្លែងហ្នឹងអញ្ញាធោរុះរើឬមួយបងក៏រុះរើខ្លួនឯងអញ្ញាធោគាត់មករុះរើខ្លួនឯងបងខ្ញុំលឺតែបងមានប្រសាសន៍ថាខ្ញុំរុះរើអញ្ចឹងសូមសំរួលបន្តិចណាបងណាហើយសូមមួយហើយយើងធ្វើការផ
ចែកជូនតរដ្ឋាភិបាលអញ្ចឹងយករឿងល្អល្អពីរដ្ឋាភិបាលចែកជូនប្រជាពលរដ្ឋអញ្ចឹងបានន័យថាប្រជាពលរដ្ឋរហូតដល់ទៅ20គ្រួសារហ្នឹងលោកចង់ឲ្យមានការដោះស្រាយពីរដ្ឋាភិបាលខណ្ឌឬស្អីក៏ដោយចាអញ្ចឹងអញ្ចឹងនៅក្នុងថ្ងៃនេះរុះប្រមាណទៀតហើយរុះ2ក្នុងផ្ទះ3ក្នុងផ្ទះហើយបង3ក្នុងផ្ទះហើយចាអញ្ចឹងគាត់មានបញ្ជូនกระดาษលិខិតបញ្ជាក់អីថានឹងធ្វើការរុះឬដែរទេគាត់អត់មានបញ្ជូនกระดาษអីផងបងគាត់មកគាត់រុះឆៅឆៅហ្មងពីព្រឹកមិញពីអាមួយអាទិត្យមុនគាត់ថាចេញឲ្យពួកខ្ញុំនឹងរុះរើក្នុងរយៈពេលមួយអាទិត្យប៉ុន្តែអត់មានกระดาษអត់មានលិខិតអីទេដល់ពេលព្រឹកមិញពួកខ្ញុំទៅសុំគាត់ជួបចរចាដល់ពេលពួកខ្ញុំទៅខាងខណ្ឌអសីកែវគាត់ដាក់កម្លាំងពួកគាត់មករុះរើតែម្ដងព្រឹកមិញហ្នឹងអញ្ចឹងចាកាលពីមុនដែលរុះរើនឹងតើខាងអាជ្ញាធររាជធានីភ្នំពេញលោកមានគោលការណ៍ណាមួយដើម្បីដោះស្រាយជូនប្រជាពលរដ្ឋប្រពៃគ្រួសារហើយឬនៅកាលពីខែថ្ងៃទី27ខែសីហា2020ហ្នឹងគាត់ហៅពួកខ្ញុំទៅប្រជុំចាដល់ពេលប្រជុំគាត់ដោះស្រាយឲ្យពួកខ្ញុំនេះដោយសំអាងលើกระดาษនេះគាត់ថាឲ្យចែក4គុណនឹង15ក្នុងមួយគ្រួសារចាក្នុងមួយគ្រួសារ20ក្នុងផ្ទះហ្នឹងបង20គ្រួសារហ្នឹងមិន20ក្នុងផ្ទះទេចា20គ្រួសារហ្នឹងសុំច្បាស់តិចបងស្រីគុំគុំភ័យគុំខ្លាចអីហើយដោយសារយើងជារឿងហេតុរបស់បងអញ្ចឹងក្នុងនាមយើងខ្ញុំជាអ្នកសារព័ត៌មានយើងអត់មានថែមរបោយទេចាប៉ុន្តែអ្វីដែលសំខាន់គឺបងនិយាយអ្វីដែលការពិតបើសិនជាអត់ការពិតទេក្រុមអង្គភាពរបស់យើងហ្នឹងយើងនឹងធ្វើការបញ្ចប់ហើយអញ្ចឹងក្នុង20គ្រួសារហ្នឹងក្នុងមួយគ្រួសារហ្នឹងតើរដ្ឋបាលទីក្រុងពេញហ្នឹងគាត់ដោះស្រាយប្រមាណគាត់បានសន្យាថាឲ្យដោះស្រាយ4គុណនឹង15ក្នុងមើលមួយគ្រួសារក្នុងមួយក្នុងផ្ទះអញ្ចឹងណា4គុណនឹង15 4គុណនឹង15អញ្ចឹងបានន័យថាតឹង4បណ្ដោយ15អញ្ចឹងចាសូមឲ្យច្បាស់ប្រមាណឡូដែរបងនិយាយទៅ20ម៉ាឡូដែរមួយគ្រួសារ1ឡូបងបានតែ1ឡូទេចាអញ្ចឹងចារីឯគេហាត់ថារបស់បងហ្នឹងគឺគិតទៅបានបណ្ដោយប្រមាណទៅតឹងប្រមាណដែរបើគិតទៅខ្ញុំបាន4គុណ15ដែរ4 15ដែរមែនគាត់មានតិចតិចទេមិនចឹងណាចាអញ្ចឹងហេតុផលទាំងអស់ហ្នឹងអាជ្ញាធរបានបញ្ជាក់ប្រាប់បងឲ្យមិនចឹងហ៎តើតំបន់តែគាត់កំពុងតែធ្វើការអភិវឌ្ឍនេះគាត់មានបញ្ជាក់ថាការអភិវឌ្ឍការធ្វើអីខ្លះនេះគាត់ប្រាប់ពួកខ្ញុំថាអភិវឌ្ឍផ្លូវបងប៉ុន្តែផ្លូវនេះមិនមែនផ្លូវរដ្ឋទេណាបងផ្លូវឯកជនគឺផ្លូវសម្រាប់ចូលទៅបរិយអញ្ចឹងហ៎ចាំបាននៃផ្លូវឯកជនវិញអញ្ចឹងចាចាមិនមែនអភិវឌ្ឍផ្លូវរដ្ឋទេណាបងបាទផ្លូវឯកជនសម្រាប់បរិយអូចាអញ្ចឹងចានៅក្នុងថ្ងៃនេះតើនិយាយហៅក្មួយហ្មងទៅណាដូចជាគេណាបាទហៅបងដូចវាស្ទាក់ហៅអ្នករហ័សវាដូចស្ទើបាទអញ្ចឹងហៅក្មួយអញ្ចឹងក្នុងថ្ងៃនេះដែលក្មួយក្នុងចំណោម20គ្រួសារមិនចឹងឲ្យលោកកូលីនបាទក្នុងចំណោម20គ្រួសារហ្នឹងតើក
្មួយស្រីសំណូមពរអ្វីដែលសំខាន់សម្រាប់បងប្អូនយើង20គ្រួសារហ្នឹងចានាងខ្ញុំសំណូមពរចង់ឲ្យរដ្ឋបាលខណ្ឌស័យកែវជួយដោះដូរដីឲ្យពួកខ្ញុំបាននៅផងព្រោះអីបើសិនជាខ្ញុំរស់រើពីហ្នឹងទៅពួកខ្ញុំអត់មានអីនៅទេតែលតោអញ្ចឹងណាបងអញ្ចឹងចង់ឲ្យគាត់នឹងជួយដោះស្រាយដីឯណាសំរុំឲ្យពួកខ្ញុំផងឯណាមួយឥឡូវសម័យនេះចាដោះស្រាយជាមុនខ្ញុំដោះស្រាយជាមុនទេអត់មានកន្លែងដេកទេចាដេកផ្ទះស្នួលឬមួយក៏ដេកផ្ទះជួលវាអស់លុយចាខ្ញុំច្បាស់បន្តិចបងខ្ញុំចង់ចាំតែច្បាស់ចាច្បាស់អញ្ចឹងវាកុំបាច់ទុំឲ្យគៀវទេយើងនិយាយអ្វីដែលច្បាស់ឲ្យពិតប្រាកដទៅណាបងណាចាអញ្ចឹងការរੂរើនេះគាត់អត់បានបញ្ជាក់ទេលោកបលីមតែគាត់បានមានប្រសាសន៍ហ្មងគាត់មានថែមតបឲ្យទេគាត់ច្បាស់ព័ត៌មានគឺព័ត៌មានអ្វីដែលយើងនិយាយពីគាត់ពីការពិតពីគាត់គាត់ថាអត់ទាន់បានបញ្ជាក់ប្រាប់បញ្ជាក់លិខិតទេក៏មកដល់រੂរើតែម្ដងចាចារੂរើតែតែអ្វីដែលសំខាន់នោះពួកគាត់ក្នុងចំណោម20គ្រួសារហ្នឹងលោកក្មួយស្រីក៏បានបញ្ជាក់ឲ្យថាសូមឲ្យមានការដោះស្រាយជាមុនសិនចាំរੂរើរំលឹកឋានរបស់គាត់ចាហើយចាតាមមិនទៀតបញ្ជាក់មកចង់សុំស្នើដល់រដ្ឋបាលខណ្ឌស័យកែវនឹងសុំឲ្យគាត់នឹងជួយដោះស្រាយឲ្យពួកខ្ញុំរីកដោះស្រាយដីជូនពួកខ្ញុំនៅផងព្រោះឲ្យពួកខ្ញុំសតនៈទីតួក្រអីចឹងណាបងហើយឥឡូវសម័យកូវីដទៀតគ្នារកអីមិនបានទេអញ្ចឹងសុំរដ្ឋបាលខណ្ឌស័យកែវនឹងជួយដោះស្រាយជូនពួកខ្ញុំផងពួកខ្ញុំមិនប្រឆាំងទេរឿងរុះរើប៉ុន្តែឲ្យជួយដោះស្រាយឲ្យគ្នាបានដីនៅផងព្រោះឲ្យអត់ពីនឹងទៅមិនដឹងទៅនៅឯណាទេបងអើយបងឯងដឹងស្រាប់ហើយសម័យកូវីដឥឡូវគ្នារោមបានអីមិនបានផងឥឡូវមករស់រើផ្ទះគ្នាអញ្ចឹងឲ្យគ្នាសង្ឃឹមអីអញ្ចឹងណាបងបាទបាទប្រិមិត្តទស្សនិកជនជាទីមេត្រីដែលកំពុងទស្សនាការផ្សាយផ្ទាល់របស់អេកេញូបាទក៏ដូចជាអង្គភាពសារព័ត៌មានបាទព័ត៌មាន BKK បាទប្រេអាស៊ាន SBL SK បាទឥឡូវនេះយើងកំពុងតែបន្តនៃការធ្វើបទសម្ភាសន៍ពជាបរដ្ឋក្នុងចំណោម20គ្រួសារជាគាត់បានបញ្ជាក់ឲ្យមេលោកវិលីមណាច្បាស់ហើយណាបាទរដ្ឋបាលរាជធានីភ្នំពេញបានធ្វើការដោះស្រាយបាទបាទចេញជាលិខិតឲ្យមានវាយត្រាទៀតឯមិញអត់ទេនេះមានបងបងជឿអញ្ចឹងចាអញ្ចឹងលើទួស្គាល់អូនបាទអូមានវាយត្រាទៀតលោកវិលីមមើលសុំសុំត្រួតពិនិត្យឲ្យច្បាស់តិចភ្នែកភ្លឺជាងខ្ញុំបាទច្បាស់អញ្ចឹងរដ្ឋបាលរាជធានីភ្នំពេញបាទបាទគឺលោកអភិបាលនៃគណៈអភិបាលខណ្ឌស័យកែវជម្រាបជូនបាទរីមុខលិខិតបាទពាក្យស្នើសុំអន្តរាគមចុះថ្ងៃទី1ខែកក្កដាឆ្នាំ2020របស់ប្រជាពលរដ្ឋចំនួន20គ្រួសារនិង20ខ្នងផ្ទះរស់នៅក្នុងសហគមន៍បឹងឈូកបឹងឈូកបាទបឹងឈូកអេតាមបណ្ដាផ្លូវ598ស្ថិតនៅក្នុងក្រុមទី3ភូមិបឹងឈូកសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌស័យកែវរាជធានីភ្នំពេញស្នើសុំអន្តរាគមបន្ទាន់ចំពោះការផ្ដោតដំណឹងចុះរុះរើផ្ទះនិងការឈូសឆាយរបស់សមាជិកក្នុងសហគមន៍ចំនួន20ខ្នងផ្ទះនិងចំនួន20គ្រួសារបាទនេះជាបញ្ជាក់តិចនោះលោកវិលីមនេះជាកតាលិខិតនៃការសម្រេចនៃការដែលគាត់ជួយសម្របសម្រួលឲ្យឬមួយក៏គាត់ខិតជាលិខិតបញ្ជាក់អំពីជួយដំណឹងការរុះរើអញ្ចឹងលិខិតនេះសូមបញ្ជាក់ប្រិមិត្តទស្សនិកជនឬយើងបានជម្រាបអញ្ចឹងថាយើងជាអ្នកព័ត៌មានអញ្ចឹងរឿងទាំងអស់ដែលយើងកំពុងតែធ្វើការផ្សាយនេះគឺយើងនាំយកនៅពាក្យពេចន៍របស់បងប្អូនជាប្រដ្ឋលោកពូបន្ទឿនក្នុងក្រដាស់នេះគឺអត់បានបញ្ជាក់ថាចោះរុះរើឬអីទេគឺពាក្យស្នើសុំអន្តរាគមបាទស្នើសុំអន្តរាគមក្នុងការដោះស្រាយអញ្ចឹងក្នុងការដោះស្រាយបាទតែនេះហីចាបាទអរគុណបាទនេះគឺជាថ្ងៃខែឆ្នាំទេឲ្យខ្ញុំបាទនេះគាត់ថាគេជាចាទេជាចាទេមិនមែនជាសេចក្តីសម្រេចទេណាសូមបងប្អូនយើងកុំយួរច្រឡំអានេះគេចាគេចានៅក្នុងលើกระดาษហ្នឹងបានន័យថាវា4 × 15 ម៉ែត្រអញ្ចឹងយើងអត់ទាន់ដឹងថាគាត់សម្រេចមិនទេយើងអត់ដឹងទេពីព្រោះថាกระดาษនេះគឺជាលិខិតស្នើសុំអន្តរាគមបាទតែប៉ុណ្្នឹងទេអញ្ចឹងបងប្អូនប្រិយមិត្តទស្សនិកជនខ្ញុំក៏បានធ្វើការអធិប្បាយជាមួយលោកបូលីមហួយហើយមិញហ្នឹងតកតងទៅនឹងប្រជាពលរដ្ឋ20គ្រួសារដែលលោកសម្ដែងការអំពីចិត្តក្នុងការរុះរើរបស់អាជ្ញាធរដើម្បីធ្វើការអភិវឌ្ឍបាទរឿងអភិវឌ្ឍជារឿងរបស់លោកប៉ុន្តែទោះបីថាលោកថាដូចក្មួយស្រីថាងអភិវឌ្ឍនេះក្រុមហ៊ុនឯកជនមិនមែនរដ្ឋទេអាហ្នឹងជារឿងរបស់គាត់ទេបាទយើងមិនមែនជំនាញខាងហ្នឹងទេមិនចាជំនាញរបស់យើងគឺជំនាញខាងផ្សាយព័ត៌មានបាទផ្សាយព័ត៌មានតែម្ដងអញ្ចឹងយើងឃើញអីខ្ញុំថាហ្នឹងមិនចឹងហ៎បាទប៉ុន្តែអ្វីដែលសំខាន់គាត់បានបញ្ជាក់ថាគាត់អត់បើសិនជារុះរើទៅនឹងមិនមានការដោះស្រាយជាមុនទេគាត់អត់មានផ្ទះនៅទេគាត់
មានផ្ទះដែរទៅជួលគេសិនមកចឹងអីជួលសិនអស់លុយអញ្ចឹងគាត់ចង់ឲ្យអាជ្ញាធររដ្ឋបាលខណ្ឌទុស័យកៅដោះស្រាយលោកជាមុនសិនទើបធ្វើការរុះរើតាមក្រោយបាទមូលដ្ឋានរបស់គាត់តាមក្រោយចោះឲ្យគាត់សិនត្រូវដោះស្រាយគាត់សិនគាត់នៅសិនហើយចាំឈូសចាំឆាយអីរឿងរបស់គាត់ចានេះគ្រាន់ថាខ្ញុំនិយាយទៅតាមរបបរាជជីវៈនៃសារព័ត៌មានទេអ្វីដែលយើងមើលឃើញអីយើងថាហ្នឹងបាទតែរឿងរបស់អាជ្ញាធរជាការអភិវឌ្ឍជារឿងរបស់លោកបាទហើយប្រជាពលរដ្ឋទាំងអស់ហ្នឹងក៏គាត់បានបញ្ជាក់ដែរថាការអភិវឌ្ឍផ្លូវថ្នល់សាលារៀនគឺគាត់ចូលរួមចំណែកប៉ុន្តែសូមឲ្យមានការដោះស្រាយសិនបាទសូមឲ្យច្បាស់ណាមួយណាហើយមួយចំណាំមើលមុខខ្ញុំលោកបន្ទឿនទឹកសុតឲ្យច្បាស់អញ្ចឹងលោកបន្ទឿនទឹកសុតនេះអត់មានឆេ ABC អីបបាក់អីនិយាយឲ្យខុសទេយើងនិយាយបណ្ដាគិតបណ្ដាបើអញ្ចឹងឯងខាងលោកប៊ូលីនអាចដល់លីនសូមជួយបាទលោកពូនេះជាលិខិតមួយរបស់បងប្អូនប្រជាពលរដ្ឋដែលបកគោលឲ្យអត្រិបិណិតឯងលោកពូនេះជាការស្នើសុំទៅដល់ចៅសង្កាត់បាទហើយឃើញថាមានហត្ថលេខាអបឋត្រារបស់អាចារ្យសង្កាត់ទេលោកពូនេះបាទបាទអបងណាគាត់បានមកបងមកតិចមកបងបាទសូមមកសួរច្បាស់តិចបងដោយសាររឿងបញ្ហានេះវារឿងមិនតូចតាចទេបងចូលមកកថារឿងដូចជារឿងបងប្អូនប្រជាពលរដ្ឋរបស់យើងទាំងអស់គ្នាបាទរឿងបងប្អូនប្រជាពលរដ្ឋរបស់យើងទាំងអស់គ្នាបាទជាខ្មែរដូចគ្នាអញ្ចឹងឥឡូវសូមបងប្អូនបញ្ជាក់មកមុខតិចមកបងដោយសារក្បាលមីក្រូហ្វូនយើងខ្លាំងបាទសូមជួយមកមានប្រសាសន៍បាទនេះខ្ញុំជាសមាជិក20ក្នុងទាំង20កុសានេះខ្ញុំបានចុះអន្តរាគមទៅដល់ចៅសង្កាត់ហើយឲ្យបានគាត់ចុះអន្តរាគមហើយក៏គាត់បានសញ្ញាជូនពួកខ្ញុំ20ក្នុងទាំង20កុសានេះបាទនេះលោកដើមផានិតនេះបាទអញ្ចឹងខ្ញុំចង់និយាយថាអាជ្ញាធរខណ្ឌមុននឹងការចុះដោះស្រាយត្រូវឲ្យអាជ្ញាធរសង្កាត់និងភូមិដឹងឮពេលពួកគាត់ចុះមកដោះស្រាយជូនពួកខ្ញុំគាត់អត់ឲ្យព័ត៌មានព្រឹកមិញនេះពួកខ្ញុំ20កុសាខ្ញុំបានទៅខណ្ឌដល់ទៅហើយគាត់ផ្ដល់ព័ត៌មានមកឲ្យខ្ញុំជួបនៅកន្លែងផ្ទះរៀងខ្លួនហើយដល់ពេលចុះមកដល់ឥឡូវនេះខាងខណ្ឌគាត់មានការរុះរើអញ្ចឹងខ្ញុំចង់ឲ្យមានដំណោះស្រាយមួយថាមុននឹងការរុះរើនេះពួកខ្ញុំមានច្បាប់ទម្លាប់មានពីសង្កាត់មានពីខណ្ឌនិងសាលារាជធានីបាទអញ្ចឹងខ្ញុំចង់បានតភាពស្មោះត្រង់ព្រោះការអភិវឌ្ឍរបស់រដ្ឋខ្ញុំអត់ហាមឃាត់ទេសំខាន់ឲ្យរដ្ឋមើលថាតើដំណោះស្រាយជូនពួកខ្ញុំនឹងសមហេតុផលដែលខ្ញុំទទួលយកបានឬអត់បាទហើយខ្ញុំក៏អត់មានពាក្យអីច្រើនដែរព្រោះគាត់ថារដ្ឋដោះស្រាយវាត្រូវតែយើងត្រូវតែរើប៉ុន្តែមុននឹងរើមុនមានដំណោះស្រាយត្រូវរកទីតាំងឲ្យពួកខ្ញុំច្បាស់លាស់បាទបើរើតឹងតែងធ្វើថាកូននិយាយអញ្ញាចឹងអ្នកណាទៅនៅណាបានបាទបងបាទហើយខ្ញុំក៏មិនថាអីដែរសំខាន់ខ្ញុំនឹងព្រមព្រៀងទៅតាមរាជរដ្ឋាភិបាលសំខាន់ឲ្យរកកន្លែងទីស្នាក់នៅឲ្យត្រឹមត្រូវហើយខ្ញុំចូលទៅតាមរយៈសង្កាត់រយៈភូមិមានកំភ្លែទាំងអស់បាទអញ្ចឹងឯកសារខ្ញុំមានប៉ុណ្ណឹងបាទសូមអរគុណបាទបាទអរគុណបាទតិចបង5ទៀតឈ្មោះអីដែរខ្ញុំឈ្មោះណភិរិមជាប្រជាពលរដ្ឋនៅក្នុងចំណោម20គ្រួសារហ្នឹងបាទជាប្រជាពលរដ្ឋនៅក្នុងហ្នឹងបាទប្រិយមិត្តជនបាទលោកពលីមក៏បានស្ដាប់គាត់ហើយក៏ប្រិមិត្តរបស់យើងក៏បានដឹងដែរមានអ្នកខ្លះខមមិនប៉ុន្តែយើងមើលឃើញណាសូមអធិស្ឋានផងដែរអញ្ចឹងអ្វីដែលសំខាន់នោះយើងបានបញ្ជាក់តែ2ម៉ាត់ទេទី1ចប់ទី1ការដោះស្រាយបាទការដោះស្រាយអញ្ចឹងទីណាមានការអភិវឌ្ឍត្រូវតែមានការដោះស្រាយជាមុនសិនបាទដោះស្រាយជាមុនសិនឲ្យប្រជាពលរដ្ឋរបស់យើងគាត់បានអង្គុយបានស្រួលត្រជាក់សិនចាំយើងឃើញជាក្រោយបាទរៀងធ្ងន់បន្តិចប៉ុន្តែគ្រាន់ថាមិនធ្ងន់ទេសម្ដី1ម៉ាត់នេះគឺជាអ្នកបំរើប្រជាពលរដ្ឋបាទមិនបម្រើបុគ្គលទេហើយពួកមិនបម្រើអង្គការណាមន្ត្រីណានេះសុំទោសណាបាទលោកពូអញ្ចឹងខ្ញុំនិយាយជាការប៉ិតអញ្ចឹងពួកគាត់ទាំងអស់គ្នាក៏ចង់រួចដោយតែលោកដែរបាទអញ្ចឹងសូមឲ្យមានការដោះស្រាយដោយសន្តិវិធីដោយស្នាមញញឹមបាទញញឹមថ្មិញអត់សូវសត្រូវដោះឲ្យសបាទកុំឲ្យកំហងពេកឥឡូវនេះយើងជួបជាមួយជាប្រវត្តិបន្ថែមទៀតបាទជំរាបសួរបាទចាខ្ញុំជំរាបសួរបាទខ្ញុំឈ្មោះទួយវណ្ណានៅសហគមន៍បងឈូកអេតំណាងឲ្យសហគមន៍ចឹងខ្ញុំសនុំពរអាជ្ញាធរដែលដែនដីទាំងអស់ដែលពាក់ព័ន្ធនៅក្នុងសហគមន៍នៅក្នុងខណ្ឌរាជធានីក្រុងទាំងអស់អាជ្ញាធរដែនដីទាំងអស់ដែលប្រជាពលរដ្ឋរស់នៅទឹកដីខណ្ឌរសេកែវចឹងខ្ញុំសូមសនុំពរអាជ្ញាធរគ្រប់ជាន់ថ្នាក់សូមជួយរកយុត្តិធម៌ជូនប្រជាពលរដ្ឋសហគមន៍ខ្ញុំនេះគឺសហគមន៍បងឈូកអេកើតកយូរហើយសហគមន៍ខ្ញុំនេះក៏មានច្រើនមកហើយហើយសហគមន៍ខ្ញុំបងឈូកគ្រប់ចែកដីគ្នាពីមុនការមុននឹងរុះរើដំណោះស្រាយជូនប្រជាពលរដ្ឋមុនមួយជំហានហើយអញ្ចឹងឥឡូវខ្ញុំជាតំណាងប្រជាពលរដ្ឋសហគមន៍បឹងឈូកអេខ្ញុំសូមសនុំពរឲ្យបានដំណោះស្រាយដូចត
ួលសកែ1ទួលសកែ2អញ្ចឹងដូចគ្នាអញ្ចឹងទួលសកែ2នេះគឺបាន4 15អញ្ចឹងប្រជាពលរដ្ឋតូចក៏15ធំក៏4 15អញ្ចឹងរស់នៅតាមចិញ្ចើមផ្លូវដូចគ្នាដោះស្រាយដោយស្មើភាពគ្នាអញ្ចឹងសូមសំណូមពរឲ្យបានស្មើភាពដោយសហគមន៍ខ្ញុំមុនអញ្ចឹងអញ្ញាធម៌សូមអធិស្ឋៃសូមមេត្តាអណិតវិជាពុរដ្ឋដែលក្រីក្រខ្មែរសូមឲ្យរស់លើទឹកដីខ្មែរដោយសមរម្យផងកុំឲ្យអន់ជាងវៀតណាមពេកសូមអភ័យទោសវៀតណាមនៅមកទូកហេតុអីមានផ្ទះហើយមានដីឲ្យវៀតណាមនៅទៀតហើយវិជាពុរដ្ឋរស់នៅលើដីនៅចិញ្ចើមផ្លូវមែនប៉ុន្តែមុនអភិវឌ្ឍរស់នៅនេះនៅក្នុងត្រឹបក្នុងត្រែងវេទនាណាអញ្ញាធោហើយសូមបងប្អូនដែលទស្សនាស្វាសែបន្តផងខ្ញុំជាពលរដ្ឋរងទុកអញ្ចឹងខ្ញុំរស់នៅទីនេះតាំងពី93រហូតមិនទាន់មានកូនទេឥឡូវកូននឹងវា5នាក់ទៅហើយហើយមានដីឯណាដីខ្ញុំនៅបឹងឈូកទួលសកែ2ហ្នឹងចែកឲ្យខ្ញុំដីខ្ញុំធំចែកឲ្យខ្ញុំទូចខ្ញុំក៏ទទួលយកឥឡូវខ្ញុំមាននៅទឹកដីនេះទៀតកូនខ្ញុំដែលរស់នៅនេះកូនខ្ញុំមានផ្ទះនៅទីនេះហេតុអីមិនឲ្យឈ្មោះកូនខ្ញុំផងសហគមន៍បឹងឈូកខ្ញុំមានផ្ទះប្រមាណគេចែកប៉ុណ្ណឹងចែកតាមក្នុងផ្ទះចែកតាមលក្ខណៈគ្រួសារចុះបើខ្ញុំមានគ្រួសារដែរហើយមិនចែកតាមលក្ខណៈគ្រួសារថាខ្ញុំមានដីច្រើនដីតិចមិនបើខ្ញុំរកបើមិនរកបានអីឲ្យកូនបរិភោគហើយសម័យឥឡូវសម័យកូវីដហើយដោះស្រាយឲ្យប្រជាពលរដ្ឋដោះស្រាយមករស់រើដោយអាជ្ញាធរព្រឹកមិញអយុធធរចំពោះសហគមន៍បងឈូកអេខ្ញុំណាអញ្ចឹងសូមអាជ្ញាធរជួយមេត្តាករុណាឲ្យជាពលរដ្ឋរស់ស្រួលផងទឹកភ្នែកណារាល់ថ្ងៃអត់មានអីទេលក់អីក៏មិនដាច់រកអីក៏មិនបានដែរធ្វើជីរាល់ថ្ងៃនេះមកខ្មៅឲ្យដូចបែងឥឡូវនេះហើយគ្មានអាជ្ញាធរណាចែកអាជ្ញាធរណាឲ្យប្រជាពលរដ្ឋហូបទេនេះបើអត់ទៅសុំឲ្យមានពេលណាទៅសុំបើអ្នកឈឺច្រើនយ៉ាងនេះខ្ញុំធ្វើជីតើរាល់ថ្ងៃហ្នឹងឥឡូវបើធ្វើជីឲ្យដេញឲ្យខ្ញុំទៅណាទៀតអត់មានសំណងឲ្យតម្លៃរស់រើឲ្យតម្លៃរស់រើខ្ញុំទៅនៅណាជួលផ្ទះគេគ្មានលុយជួលទេអ្នកសហគមន៍ខ្ញុំគ្មានទេឥឡូវខ្ញុំសុំតែឲ្យ4 15ដូចសហគមន៍ខ្ញុំបឹងឈូកទីអេបឹងឈូកអេទួលសង្កែ2ទី1ទី2បឹងឈូកអេតែម្ដងទួលសង្កែ2បាទចាអញ្ចឹងក្នុងសហគមន៍ហ្នឹងបឹងឈូកដូចគ្នាតែគេបង្កើតទួលសង្កែនេះគេកាត់សង្កាត់ថ្មីកាលពីមុនសង្កាត់ទួលសង្កែ2ណាទួលសង្កែ2នេះកើតថ្មីទេទួលសង្កែ1នោះកើតមុនបាទអរគុណចាហើយខ្ញុំរស់នៅគីឡូ6ដល់គេកើតសង្កាត់ថ្មីគេបែកដល់បែកអញ្ចឹងឥឡូវខ្ញុំសំណូមពរឲ្យបានដូចគ្នាចុះខ្ញុំអត់តវ៉ាទេសូមបាទប្រិមត្តទូរជនបាទជាទីមេត្រីដែលកំពុងបាទទស្សនាការផ្សាយផ្ទាល់របស់អីគេយុបងស្រីក៏បានបញ្ជាក់ឲ្យថាសូមឲ្យមានការដំណោះស្រាយដោយបងឈូបងនៅទូសកែ1ទូសកែ2បាទមានដំណាក់ទី1ទី2អញ្ចឹងសូមឲ្យស្មារតីគ្នាណា15គាត់14ដូចគ្នាដូចចលាក្រុងគាត់ចាញ់ឲ្យខ្ញុំតែចាញ់ដូចគ្នាហ្នឹងអញ្ចឹងគាត់បានសំណូមពរហើយឥឡូវនេះយើងជួបជាមួយនឹងបងប្អូនប្រជាពលរដ្ឋបន្ថែមទៀតបាទអញ្ជើញបាទសំណូមពរឲ្យសំបាទមីងជំរាបសួរមីងមកមុខស៊ីមកមីងអត់អីទេណាមីងណាបាទជំរាបសួរមីងមីងមានភាពពេចអ្វីសំណូមពរអញ្ចឹងឲ្យលោកកលីនខ្ញុំសំណូមពរសូមឲ្យពួកគាត់មុនទៅចុះរស់រើសូមឲ្យមនុស្សដោះស្រាយដីធ្លីឲ្យខ្ញុំនៅបានត្រឹមត្រូវសិនបានសំណុកសំរុះរើតាមក្រោយបារុះរើមុនហើយឲ្យចាំឲ្យគិតដំណោះសំណោះឲ្យក្រើយខ្ញុំអត់ព្រមទេចាខ្ញុំសុំតែប៉ុណ្ណឹងទេខ្ញុំអត់មានពីអីໃຫយខ្ញុំសុំតែឲ្យតែដោះដូរឲ្យដីខ្ញុំបាននៅពិតប្រកបឲ្យកន្លែងណាច្បាស់លាស់បានខ្ញុំរុះឲ្យតាមក្រើយព្រោះថាឲ្យរុះមុនហើយបានដំណោះក្រើយខ្ញុំអត់ព្រមរុះឲ្យទេអញ្ចឹងបានន័យថានិមីងចង់បញ្ជាក់ប្រាប់អញ្ញាធោថាឲ្យដោះស្រាយជាមុនសិនទើបឲ្យរុះរើតាមអាជ្ញាធរនឹងរុះចោះចាឯងទៅរុះឯណាហ្នឹងហើយខ្ញុំរុះខ្លួនឯងក៏បានដែរបាច់ឲ្យគេមករុះទេចិត្តល្អទៀតហ្នឹងហើយមានកម្លាំងរុះដែរចាខ្ញុំរុះខ្លួនឯងឲ្យតែឲ្យដោះដូរដីឲ្យខ្ញុំបាននៅត្រឹមត្រូវឲ្យតែដោះដូរឲ្យកន្លែងណាថាឲ្យ4 15ដូចគាត់ដាក់ការ៉ាស់ឲ្យខ្ញុំហ្នឹងថានៅអូវែងហ្នឹងខ្ញុំរុះឲ្យតាមដំណើរព្រោះថាឲ្យរុះមុនឲ្យបានដំណោះក្រោយខ្ញុំអត់រុះទេបងសុំតែប៉ុណ្ណឹងសំពើខ្ញុំសុំតែប៉ុណ្ណឹងបាទបងស្រីអរគុណឥឡូវនេះលោកបូលីមយើងមើលលិខិតបន្តិចលិខិតសុំអន្តរាគមន៍ហ្នឹងណាប៉ុន្តែយើងអ្នកសារព័ត៌មានយើងអត់ទាន់បានដឹងទេគាត់ទើបយកមកដែរទេណាគឺយើងថាគោរពជូនដល់អាដាមអភិបាលនៃគណៈអភិបាលរាជភ្នំពេញកម្មវត្ថុស្នើសុំអន្តរាគមន៍ជាបន្តចំពោះការផ្ដល់ដំណឹងចុះរើនិងឈូសឆាយផ្ទះរបស់សមាជិកសមាគមចំនួន20ខ្នងផ្ទះនិងចំនួន20គ្រួសារអញ្ចឹងបានន័យថា20គ្រួសារអញ្ចឹងឯលោកបូលីនបើយោងទៅការរួននៅរបស់ពួកយើងបានទទួលស្គាល់ពីអាជ្ញាធរដូចជាមានសិភើគ្រួសារសិភើស្នាក់នៅសម្បត្តិកំណើតអត្តសញ្ញាណប័ណ្ណលិខិតស្នើសុំប្រើប្រាស់ទឹកស្អាតរបស់រដ្ឋនិងភ្លើង
អគិសនីនិរដ្ឋបាទតបតាមកម្មវត្ថុនឹងយងទៅខាងលើយើងខ្ញុំសូមជម្រាបជូនឯអាដាមអភិបាលមេតាជ្រាបថាពួកយើងខ្ញុំទាំងអស់គ្នាជាប្រជាពលរដ្ឋដែលមករស់នៅទីតាំងខាងលើតាំងពីឆ្នាំ1995រហូតដល់សប្តាហ៍ថ្ងៃបាទគឺថ្ងៃទី18ខែមិថុនាឆ្នាំ2020បានទទួលដំណឹងពីប្រជាការពីម្នាក់បានប្រាប់ដោយគ្មានលិលាក់អសរនិងក្រដាស់ស្នាមអ្វីឡើយនៅថ្ងៃទី19ខែឆ្នាំដដែលដែលមានការឈូឆាយតែម្ដងនៅថ្ងៃទី20បាទលោកពូម្នាក់បានស្លាប់បាត់បង់ជីវិតពីព្រោះគាត់មើលសកម្មភាពការឈូឆាយហើយរន្ធត់ខ្លាំងណាស់បាទគឺរន្ធត់ខ្លាំងណាស់បាទព្រមទាំងអារម្មណ៍អស់បាទទីជំរកគាត់ក៏កាំងបេះដូងស្លាប់តែម្ដងហេតុការណ៍នេះក៏សូមអាយអាដាមអភិបាលមេត្តាទុពិនិត្យនឹងជួយអន្តរាគមតាមការស្នើសុំរបស់ពួកយើងទាំងអស់គ្នាបាទប្រវត្តិដីសង្ខេបបែបប្រជាពលរដ្ឋកំពុងរស់នៅសប្ដាហ៍កាលដើមឡើយដីនៅក្នុងតំបន់នេះដែលមិនទាន់មានការអភិវឌ្ឍគឺជាដីបឹងជាប់មកពីបឹងពងពាយទួលនឹងបឹងតាមុខបាទបឹងកប់ស្រូវសប្ដាហ៍នៅកន្លែងទីតាំងនេះមានជនខលប្រល្បែកជាប្រចាំមិនថារដូវប្រាំងឬរដូវវស្សាពួកយើងទាំងគ្នាបាទមានទឹកស្អាតទឹកស្អាតរបស់រដ្ឋបាទសុំបន្តបន្តិចបាទលោកបូលីនបន្តិចបាទហើយយើងមានទឹកស្អាតរបស់រដ្ឋក៏ដូចជាភ្លើងអគិសនីរដ្ឋគ្មានសេវាសាធារណៈគ្រប់បែបយ៉ាងក៏ពួកយើងតស៊ូរស់នៅទីកន្លែងដែលធ្លាប់រស់ដែរនៅឆ្នាំ1999រហូតដល់ឆ្នាំ2000ទើបមានការអភិវឌ្ឍរបស់រដ្ឋាភិបាលនៅតំបន់នេះមានទឹកស្អាតរដ្ឋសេវាសាធារណៈផ្សេងៗនិងមានការអភិវឌ្ឍរបស់រាជរដ្ឋាភិបាលជាបន្តបន្តរហូតមកការរស់នៅរបស់ពួកយើងខ្ញុំទទួលបានសេវាសាធារណៈនិងហេដ្ឋារចនាសម្ព័ន្ធដូចជាបណ្ដាញទឹកស្អាតរដ្ឋភ្លើងអគ្គិសនីរដ្ឋប្រើប្រាស់ហើយពួកយើងបានចងក្រងសហគមន៍បឹងឈូកអេដើម្បីចែករំលែកចំណេះដឹងនិងរួមគ្នាអភិវឌ្ឍខ្លួនបង្កើតចំណេះដឹងបាទអរគុណច្រើនអញ្ចឹងលិខិតទាំងអស់នេះយើងគួរតែយល់ខ្លះហើយលោកដូលីមបាទគឺលិខិតរបស់បងប្អូនជីវរត20គ្រួសារស្មើនឹង20ខ្នង20ខ្នងផ្ទះបាទ20ខ្នងផ្ទះគឺលិខិតស្នើសុំដល់អភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបាទគឺជាលិខិតទេមិនទាន់បានបញ្ជាក់ថាអះអាងបញ្ជាក់ថាចែកនឹងឲ្យគាត់14គុណនឹង15ទេខ្ញុំយល់ច្រឡំបាទនេះគ្រាន់ជាស្នាមមេដៃស្នាមមេដៃបលីមលិខិតស្នើសុំបាទលិខិតស្នើសុំទេមិនទាន់មានការអះអាងបច្ចៈពីរដ្ឋបាលថានឹងធ្វើការដោះដូរនៅឡើយទេបាទឈប់ចាំមួយផ្លែតបងណាចាំមួយមួយនេះគ្រាន់ថាជាស្នាមមេដៃដែលយើងបច្ចៈប្រាប់ចឹងហើយមួយនេះទៀតគឺជំរាបជូនលោកអភិបាលនេះគេអភិបាលខណ្ឌឫស្សី9អញ្ចឹងសេចក្តីសម្រេចមួយច្បាប់នេះគឺមិនទាន់អះអាងបច្ចៈការយ៉ាងម៉េចជូនដល់ប្រជាពលរដ្ឋទេប៉ុន្តែគ្រាន់ថាលិខិតស្នើសុំឲ្យដោះស្រាយជូនប្រជាពលរដ្ឋ20ខ្នងស្មើនឹង20គ្រួសារបាទមិនទាន់បាន14គុណនឹង15ទេណានេះសម្រាប់អភិបាលក្រុងអញ្ចឹងមានក្តាស់ផ្សេងទៀតទេបងមកអញ្ជើញពីណាមិញបងមិញហុចមិញបាទឥឡូវនេះយើងមានលិខិតបច្ចៈមួយទៀតហើយបាទវាគូពីប៉ុន្តែលិខិតនេះស៊ីនណាបាទស៊ីនចឹងលិខិតនេះគឺសុំអន្តរាគមបាទយើងខ្ញុំជាប្រជាពលរដ្ឋដែលរស់នៅសមាគមបឹងឈូកអេចំនួន16ខ្នងផ្ទះហ្នឹងពីមុនមកឥឡូវឡើង20ណា16ថែ4ទៀត20ហើយអញ្ចឹងលោកអភិបាលនេះគឺអភិបាលរុស័យកៅបាទគឺលោកចៅសង្កាត់គីឡូម៉ែត្រលេខ6ស្នើសុំឲ្យលោកអភិបាលខណ្ឌរុស័យកៅមេត្តាដោះស្រាយអញ្ចឹងបានន័យថាចៅសង្កាត់ក៏ចូលរួមចំណាយក្នុងការអន្តរាគមជួយដែរដឹងឮថាជួយដោះស្រាយគាត់សិនទៅមុននឹងរុះរើផ្ទះគាត់ចុះបើរុះរើមុនហើយហើយដោះស្រាយក្រោយទៅនៅណាមិនចឹងហ៎រឿងនេះវាត្រូវអញ្ចឹងដោះស្រាយមុនទៅមានការរុះរើជាក្រោយបើយើងអត់នេះផងឲ្យពជាបរតរបស់យើងនៅណានៅបាននៅផ្ទះជួលនៅអីសិនទៅបើតែគាត់ថាគាត់ពិបាកអញ្ចឹងណាបាទឥឡូវនេះក្រដាស់ទាំងពីរនេះយើងបានធ្វើការអធិប្បាយជូនបងប្អូនពជាបរតឲ្យអញ្ចឹងរឿងរ៉ាវទាំងអស់នេះគឺការអភិវឌ្ឍរួមដំណើរជាមួយនឹងការដោះស្រាយបាទតែប៉ុណ្្នឹងទេឥឡូវបងប្អូនណាមានពាក្យពេចន៍និងស្នើសុំបន្ថែមទៀតទៅដល់អភិបាលខណ្ឌឫស្សីកែវបាទគំរុញបាទគំរុញវាបាទពីព្រោះយើងបាទជួយបងសុំដោះមួកចេញបានទេបងពាក់តាម៉ាស់បានទេបងណាបាទបងខ្ញុំអត់ក្តៅទេបងតិចបាទ
ាបងជំរាបសួរបងជំរាបសួរបងស្រីមានឈ្មោះអ្វីដែរខ្ញុំឈ្មោះរីសុខារីសុខារស់នៅរស់នៅទេបងកន្លែងហ្នឹងកន្លែងអីគេភូមិអីគេអីបងណ៎និយាយសួរខ្ញុំថាអីគេខ្ញុំនិយាយអត់អីបងអស្ចារ្យបងបងស្រីដូចចង់កៀងវៃដងគាត់ឃើញកាមេរ៉ាខ្លាចបាទអញ្ចឹងរឿងរ៉ាវរបស់គាត់អានឹងជារឿងរបស់គាត់ហើយរឿងខ្ញុំអ្នកសារព័ត៌មានខ្ញុំជួយផ្សព្វផ្សាយព័ត៌មានប៉ណ្ណឹងទេបាទប៉ណ្ណឹងទេបាទមានអីបន្ថែមទេបងប្អូនយើងទាំងអស់គ្នាណាអូមានអីចង់បាទតែអត់មានទេយើងបញ្ចប់រូបហើយបានដោះស្រ័យគ្រួយបាទលោកវិលៀមសុំមានប្រសាទតិចដែររឿងយ៉ាងម៉េចដែរសុំបញ្ជាក់រឿងបញ្ហាការអភិវឌ្ឍនិងការស្រោបស្របដំណើរនេះក្នុងការដោះស្រាយបាទអឺចំពោះការអភិវឌ្ឍគឺខ្ញុំរាជរាជសម្បាចិត្តនឹងសំស្របទៅតាមការអភិវឌ្ឍដោយមានការអសំរុំបាទធ្វើផ្លូវធ្វើទឹកធ្វើទឹកស្អាតលូស្អាតនោះគឺបាទមិនថាខ្ញុំមិនថាប្រជាពលរដ្ឋទេមានការអភិវឌ្ឍបាទគឺពួកយើងតែងតែមានការសប្បាយចិត្តបាទក៏ប៉ុន្តែការអភិវឌ្ឍបាទអានេះគ្រាន់តែការស្នើសុំពីប្រជាពលរដ្ឋបាទសូមមេត្តាធ្វើការដោះស្រាយជូនពួកគាត់ជាមុនមុននឹងធ្វើការឈូឆាយបាទឈូឆាយបាទអញ្ចឹងពួកគាត់សុំតែប៉ុណ្ណឹងទេគាត់អត់មានផ្ទះនៅទេយើងបាទអត់មានផ្ទះនៅទេឥឡូវទៅជួបន្ទប់គេម្មងៗគេអត់ឲ្យជួទៀតបាទពួកខ្លាចបាទខ្លាចជំងឺវារីតបាទបាទគឺម្មងៗអញ្ចឹងបញ្ជាក់បន្តិចមិញបូលៀមយើងបានទៅមើលទៅតាមឯកសារបញ្ជាក់ហើយថាគាត់រស់នៅតាំងពីឆ្នាំ1995រហូតដល់ឆ្នាំ2000មែនទេបាទបាទខ្ញុំចាំបានល្អណាបាទបាទអញ្ចឹងគាត់មានសិពើគ្រួសារស្នាក់នៅបានការមានការទទួលស្គាល់ពីភូមិភូមិហ្នឹងប៉ុន្តែគាត់ដល់អត់មានប្លង់រឹងបាទបាទប្លង់រឹងខ្ញុំក៏នៅដែរបាទខ្ញុំមិនទាន់បានធ្វើដែរលោកវិលៀមបាទអញ្ចឹងអ្វីដែលសំខាន់គាត់ជាប្រជាបរតរបស់យើងចូលរួមចំណែកដោះស្រាយដល់ស្នាមញញឹមចូលរួមចំណែកធ្វើអំពើល្អទាំងអស់គ្នាទាំងអស់គ្នាបាទទាំងអស់គ្នាអញ្ចឹងបងប្អូនយើងចង់បានបន្ថែមទៀតប៉ុន្តែអើឃើញថាបងប្អូនយើងដូចហាក់បីដូចជាអត់មានយើងបញ្ចប់តែម្ដងណាបងប្អូនយើងបាទអរគុណច្រើនសម្រាប់ប្រិយមិត្តទូរទស្សន៍ដែលតែងតែតាមដាននៃការផ្សាយផ្ទាល់របស់ AKU TV ក៏ដូចជា BKK CSK និងប្រេសៀនបាទយើងទាំង4អង្គភាពទាំង4អង្គភាព5អង្គភាពទាំងខ្ញុំបាទ5អង្គភាពបានដល់ទីបញ្ចប់ហើយមិនអញ្ចឹងលោកប៊ូលីនបាទក៏សូមអភ័យទោសបាទរាល់ការធ្វើអត្ថាធិប្បាយរបស់ខ្ញុំបាទលោកបន្ទាននិងលោកប៊ូលីនបាទមានការខុសឆ្គងក៏សូមខន្តីអភ័យទោសគណៈពេលនេះខ្ញុំបាទលោកបុធឿនខ្ញុំបាទវលីនហើយចន់ខ្ពស់សូមនំអោនកាយជំរាបលាសូមអរគុណអរគុណបង